大家好，今天呢，咱们来看一下一个词啊。哎，咱们读一下，跟我读，最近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 。OK，四声四声啊，最近。明天他，他没他没呢？OK，他没他没呢？在他那边会怎么样？啊，有没有同学呢？我最近学了很多词，我最近学了很多词。诶，我可能最近没怎么的学练学啥了啊？了等你帮下比，干皮能办个啦？很多自然呐，还可以多自然，那边很多自然呐，词别。ចឹងល្បះទាំងមួយខ្ញុំបកថាខ្ញុំថ្មីថ្មីនេះបានរៀនពាក្យយ៉ាងច្រើនអូខេបានរៀនពាក្យច្រើនណាស់ឬមួយក៏ពាក្យយ៉ាងច្រើនអេយើងអានបងប្អូនគ្នាម្ដងទៀត我最近写了很多词អូអ្នកបងប្អូនគ្នាអានម្ដងអូខេ学了很多词，班里人比，两张，像比最近就报他他们他们的，像提单报比爱那木 subject 的呢，那个木 subject 个班，那个不到比 subject 个班，那个用可以比，可以那到比提单那个比那木 subject 还木提比那看个 subject，就咁多的木个那可以比那看个呀，来用他们舞蹈的比。你最近怎么样啊？怎么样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 ？能给报他没带啊？没带。别来一张书给，嘿，说说白啊，说说白啊，怎么样？可能那样没带，得么搞说说白啊来。哎，这么可怜你到可怜，你最近怎么样啊？你？ថ្មីថ្មីនេះមិនដែរអ្នកថ្មីថ្មីនេះមិនដែរក្នុងន័យយើងចង់សួរគេសុខសប្បាយអត់ចឹងហេនេះជួយជិនសម្រាប់ឬមួយក៏ក្នុងភាសាញ៉ៃយើងនិយាយមួយគ្នាចឹងយើងអត់សូវដាក់នេះឬមួយក៏ងល់យើងប្រើពាក្យថាហេជួយជិនសម្រាប់ជួយជិនសម្រាប់ថ្មីថ្មីនេះសុខទុកមិនដែរឬមួយក៏ថ្មីថ្មីនេះមិនដែរឬមួយក៏សុខសប្បាយអត់ថ្មីថ្មីនេះយ៉ាងដាក់ចឹងបានយើងពេលខ្លះយើងសួរគេអីថ្មីថ្មីនេះរបលច្រើនអត់របលអត់យើងទៅសួរអាខាងក្រោមនេះទាំងអស់គ្នាជួយជីនម៉ាងពុម៉ាងជួយជីនម៉ាងពុម៉ាងពាក្យម៉ាងយើងបកថារបលម៉ាងពុម៉ាងរបលអត់ជួយជីនម៉ាងពុម៉ាងថ្មីថ្មីនេះរបលអត់អូខេចឹងទីមួយយើងចេះប្រើជួយជីនណាម៉េចជួយជីនយើងដាក់ទីតាំងនៅពីមុខ verb អយើងទីតាំងរបស់វាគឺនៅមុខ verb ជួយជិនទី1នៅមុខ verb ហើយមួយទៀតវានៅខាងក្រោយខាងក្រោយ subject ឬមួយក៏វានៅខាងមុខ subject ទីតាំងរបស់វាហើយទម្រង់យើងប្រើ verb ពុ verb ទម្រង់នេះគឺ verb ពុ verb អេយើងអាចដូរម៉ាងពុម៉ាងទៅជារឺពុរឺរឺពុរឺក្តៅក្តៅអត់ណាចឹងយើងអាចប្រើចឹងបានដែរអេជួយជិនរឺពុរឺជួយជិនរឺពុរឺក្តៅអត់
ដូចយើងចង់សួរថានៅខ្មែរថ្មីថ្មីហ្នឹងក្តៅអត់ចឹងហ៎ចាយជៀនពូចាយជួយជៀនឬពូឬឬពូឬក្តៅអត់ហើយយើងអាចដូរសួរអីបានទៀតណាសំខាន់យើងចេះប្រើជួយជៀនហើយយើងចេះប្រើតម្រងនេះហើយមួយទៀតគឺសំយ៉ាងអត់សំយ៉ាងជាទូទៅគឺវានៅតែខាងចុងទេបងប្អូនជួយជៀនសំយ៉ាងសុខសប្បាយអត់ឯងសម្មន去看电影怎么样啊不用怎么热怎么样没来 okay